កិនអីចេញតែបំពេញគុំនុងស្ទប់មានភ្លើងស្លាកសញ្ញាបង្ហាញរាល់ថ្ងៃក៏តែហ៊ានល្មើវ៉ាចេញឥតមានសំใจខ្លះជាងឡានថ្លៃថ្លៃចាស់ឡាននោះនៃប្រហើនយោកយ៉ាប់ឬបោះម៉ូតូឡានបង្កបើកបោះហឺហាតើដល់ពេលណាទើបយើងនាំគ្នាគោរពច្បាប់គុំនឹងងងឹងផងគុំនឹកបងរះគេស្លាប់អ្នកខ្លាំងថាមិនស្ដាប់ពេលស្រវឹងបែរទៅជាបើកបោខុសច្បាប់ខ្លួនឯងប្រមាថកុំហែងអ្នកដទៃបោកគ្រួងចង់រៃរបួងដល់ខ្សែនោមក្តីវឹងវោម៉ូតូឡានទំនើបតែចាក់រឹតអន់ប្រហើនដល់កខ្លាយជាគំរូមិនអនៅពេលបើកបោតែបង្កគ្រោះថ្នាក់ទីចាស់ពោលថាប្រហែសបានប្រយ័ត្នគង់កុំឲ្យលិចលង់ជ្រលផងជីវិនខ្លាយជាអ្នកទោសទូបើកបោយឺតគង់ទៅដល់ទាំងដូចតែគ្នាសងជន់ខែមរាស្រីប្រងបើស្រវងសូមកុំបើកបោតើកិនអីចេញតែបំពេញគុំនុងស្ទប់មានភ្លើងស្លាកសញ្ញាបង្ហាញរាល់ថ្ងៃក៏តើហ៊ានល្មើវ៉ាចេញឥតមានសំใจខ្លះជាងឡានថ្លៃថ្លៃចាស់ឡាននោះនៃប្រហើនយោកយ៉ាប់ឬបោះម៉ូតូឡានបង្កបើកបោះហឺហាតើដល់ពេលណាទើបយើងនាំគ្នាគោរពច្បាប់គុំនឹងងងឹងផងគុំនឹកបងរះគេស្លាប់អ្នកខ្លាំងថាមិនស្ដាប់ពេលស្រវឹងបែរទៅជាបើកបោខុសច្បាប់ខ្លួនឯងប្រមាថកុំហែងអ្នកដទៃបោកគ្រួងចង់រៃរបួងដល់ខ្សែនោមក្តីវឹងវោម៉ូតូឡានទំនើបតែចាក់រឹតអន់ប្រហើនដល់កខ្លាយជាគំរូមិនអនៅពេលបើកបោតែបង្កគ្រោះថ្នាក់ពីចាស់ពោលថាប្រហែសបានប្រយ័ត្នគង់កុំឲ្យលិចលង់ជ្រលផងជីវិនខ្លាយជាអ្នកទោសទូបើកបោយឺតគង់ទៅដល់ទាំងដូចតែគ្នាសងជន់ខែមរាស្រីប្រងបើស្រវឹងសូមកុំបើកបោ